អារម្មណ៍រំភើបគឺជាសេចក្តីស្នេហាឬទេសេចក្តីស្នេហានៅលើពិភពលោកនេះប្រៀបបីដូចជាវត្ថុបុរាណដូច្នោះដែរនៅពេលណាដែលគេកាន់តែខំស្រាវជ្រាវខ្លាំងឡើងបណ្ដាប្រការអាកំបាំងនិងការចម្លែកទាំងឡាយវារត់តែលេចចេញឡើងយ៉ាងច្រើនមានយុវវ័យមួយចំនួនដែលកំពុងងុកងុលឆ្លក់លងវែងតាមជាប់ចំពោះនរណាម្នាក់ឬនឹកអាឡ័យដល់មនុស្សម្នាក់នោះគេក៏ស្រស់ស្រួលគ្នាចិត្តទុកថាខ្លួនបានស្រឡាញ់អ្នកនោះដកចិត្តមិនរួចទៅហើយក៏មានអ្នកខ្លះទោះបានរៀបការអាពាហ៍ពិពាហ៍ហើយក៏នៅតែមានអារម្មណ៍រំភើបញាប់ញ័រនៅពេលជួបចំមុខអតីតគូស្នេហ៍ដែលខ្លួនធ្លាប់ស្គាល់ពីមុនឬទើបតែជួបចៃដន្យក្រោយមកក៏ចាប់ផ្ដើមមន្ទិលសង្ស័យធុញទ្រាន់ពីជីវិតអាពាហ៍ពិពាហ៍របស់ខ្លួនឈានទៅដល់សកម្មភាពមិនស្មោះត្រង់ហើយការបែកបាក់មនោសញ្ចេតនាអាពាហ៍ពិពាហ៍ក៏រំកិលចូលមកកាន់តែជិតឡើងពិចារណាឲ្យបានសពគ្រប់ទៅនេះគ្រាន់តែជាតម្រូវការភ្លើតភ្លើនរបស់មនោសញ្ចេតនាការរំជួលញាប់ញ័ររបស់បេះដូងឬចំណងស្នេហ៍តូចតាចមួយចំនួនដែលងាយទទួលបានហើយក៏វានឹងបាត់បង់ទៅវិញគេគួរតែប្រយ័ត្នប្រយែងមិនត្រូវបណ្ដាលឲ្យមានការភ័ន្តច្រឡំសេចក្តីសង្ឃឹមបណ្ដោះអាសន្នដែលកាលឡើងនៅតែមួយរយៈពេលខ្លីក្នុងពេលវេលារបស់អ្នកនោះទេសេចក្តីស្នេហាមិនមែនគ្រាន់តែជាភ្នែកបន្ទូលឆ្វេកឡើងហើយក៏រួចស្រេចនោះទេនៅពេលដែលអ្នកពិតជាស្រឡាញ់មនុស្សម្នាក់ក្រៅពីការស្រឡាញ់រូបរាងអ្នកថែមទាំងត្រូវពិនិត្យមើលសតិអារម្មណ៍អកប្បកិរិយានិងមនោចេតនារបស់មនុស្សដែលយើងស្រឡាញ់នោះផងសេចក្តីស្នេហាមិនអាចកំណត់ឡើងដោយការរំភើបមួយរំពេចនោះទេប៉ុន្តែត្រូវការពេលវេលាដើម្បីសាកល្បងសេចក្តីស្នេហាស្មោះត្រង់និងធំធាត់ឡើងដោយបណ្ដាបណ្ដាតាមពេលវេលាផ្ទុយទៅវិញបើសិនជាគ្រាន់តែកម្រិតចំពោះតែត្រឹមអារម្មណ៍រំភើបតែមួយមុខនោះមិនយូរប៉ុន្មានសេចក្តីស្នេហានោះនឹងរុះរោយហើយស្លាប់ដោយក្រៀមក្រំយ៉ាងជាក់ច្បាស់បំផុត